អ្នកខ្លាំងគេមិនដែរអួតទេបងប្អូនបានហើយចាំថាអ្នកខ្លាំងគេមិនដែរអួតទេតែបើយើងមិនអួតគឺមិនកើតគឺដោយសារតែក្មេងៗវាមើងងាយមើងងាយដល់ចេះស្ដាររបស់ V Pro ថាបងហ៊ានទេហ៊ានលេងហ្គេមនេះអត់បានហ្គេមដែលមានឈ្មោះថាហ្គេមដុល្លារហ្គេមឈ្មោះ Who Is បងប្រាជ្ញាបានជូនតាសម្ដៅពីខ្ញុំមកលេងជាមួយនឹងហ្គេមរបស់ប្រាជ្ញាជូនបងប្អូនទាំងអស់គ្នាសង្ឃឹមថាគ្នាយើងពេញចិត្តខ្លាំងកុំឲ្យខាតពេលតោះឥឡូវយើងទៅមើលហ្មងថាហ្គេមនោះវាម៉េចតែថា V Pro លេងឈ្នះតោះចូលមកដល់ level 1នេះតាមួយណាជាប្រពន្ធរបស់គាត់មួយណាទេស្អាតតែទី2 He is my hobby we are married អូនេះស្អីគេក្រោយនេះអូនេះមិនប្រពន្ធអតញ្ញានបានទេអានេះមានអតញ្ញានបានប្រដីប្រពន្ធទៀតមានអូមានអតញ្ញានបានប្រដីប្រពន្ធទៀតឯងដូចតែលឺឯងការចិត្ត10ចង់ចូលចង់10ឆ្នាំអីដូចតែលឺអតញ្ញានបានប្រដីប្រពន្ធតើមានអត្រាស៊ីវិលអើ level 2 ពីណាគេដែលមិនមែនមានផ្ទៃពោះ I'm all we hungry ហាគាត់ទូទៅគាត់ហៅ my back is killing me គេឲ្យចុចតាមគេមិនមែនឲ្យចុចនឹងគាត់ឈឺខ្នងណាញាត់ខ្នើយអើពីណាគេអត់មានផ្ទៃពោះអត់មានផ្ទៃពោះហ្នឹងអីណាហើយចាំបាច់លេងទេមកប្រាប់ហើយហ្នឹងពីណាគេដែលជាជនប្រកបពីជាបែកនេះកគាត់អក្រក់មែនមើលកគាត់ហ៎កគាត់ឡើងប្រពន្ធកជឿឡើងប្រពន្ធក៏ផ្លូវបត់របស់ខ្ញុំហ្នឹងអូចាក់ដបចាក់ទឹកពីលើហាអានេះស្អីគេពណ៌បៃតងដូចប្អិនពណ៌ដូចប្អិន level 4 who is a bad guy ពីណាគឺជាមនុស្សមិនល្អ I had check in line I will miss my flight អានេះប្រញាប់សិនអ្នកប្រញាប់អានេះគេមាន scan អូហើយគេមានអីលាក់នៅក្នុងខ្លួនហ្មងអូអូអានោះលាក់ខោបែកអូអានោះលាក់ខោបែកអូពួកនេះអាយស៊ីសតែហើយកុំចង់ចូលជាមួយនឹងដេតឌីតេកធីវវិញហេនិយាយមិនចាញ់ឡេវែល5តែពីណាគឺជាអ្នកធ្វើរឿងនេះ is the murderer I am innocent ខ្ញុំអត់ដឹងអីទេអើអានោះគឺជាអ្នកសម្លាប់អានេះបាសជើងចង្អាងវាលាក់អីគេនឹងក្រោយអូមកយើងមើលកៅស្រាននេះកៅស្រានអាចមានថ្នាំពុលហ្មងឲ្យវាផឹកហ្មងឬមិនWait. លាក់ដៃនឹងក្រោយអូនោះចេញដៃមក Where is the black cat? ឆ្មាសំនួរវាស្រួលស្រួលពេកឆ្មាខ្មៅអេឆ្មាខ្មៅនេះមិនឆ្មាខ្មៅអើយអត់ចង់រស់ហ่าពេកចង់ពេកពីណាគឺជា cheating បាទ cheating នេះគឺគេសាហាវគ្នាហ្មងមានប្រុសមានស្រីអើទៅមកពីណាខ្ញុំទៅធ្វើការប្តីទៅធ្វើការថាអូហ្នឹងអីម្នាក់ហ្នឹងគឺជាអ្នកនេះកែស្រាមាន2អេយើងមានកបោបហើយគាត់មានកែស្រា2នៅផ្ទះចុះគាត់មិនតាន់បានផឹកឯណាមែនទេអូតែស្រោមជើងមួយទៀតស្រោមជើងនេះមិនមែនស្រោមជើងយើងទេចាំបែរតែប្រពន្ធហើយអានេះគឺកបោបយើងមកធ្វើការតែមានអីទៅខុសមិនចឹងកបោបនេះគឺទូទៅអ្នកធ្វើការអូហ្វីសគេប្រើកបោបតូចតូចទេគាត់ដាក់សមីដាក់ឯកសារប៉ុណ្្នឹងទេប៉ុន្តែកែស្រា2នេះគឺបានន័យថាមនុស្ស2អ្នកនៅក្នុងហ្នឹងអឺហើយមួយទៀតអាចនឹងគាត់ទុកឲ្យយើងដើម្បីផឹករ៉ូមែនតិចមួយគ្នាប៉ុន្តែអាស្រោមជើងនេះគឺมันអាចនេះបានទេគឺស្រោមជើងនេះគឺស្រោមជើងមិនមែនស្រោមវិញរបស់ខ្ញុំទេ Yes Yes ហ៊ឹមពូននៅកន្លែងណាមិញអើពីណាគឺជាបីសាច់ជក់ឈាមអូជាបីសាច់ជក់ចង់ដឹងអញ្ចឹងយើងប្រែអូអានេះមានខ្ទឹមនេះដាក់ប្រះទឹកយើងតម្លាក់ប្រះទឹកឈប់អូនេះមិនចាញ់មកនេះបីសាច់ជក់គឺវាចាញ់ទៅពេលយប់បាន Easy. Oh, it's not a real princess.
បានពីណាគេមិនមែនជា real princess អាចនឹងមានអាកម្មងនេះមានម៉ោងដល់ម៉ោងអូខេឈប់ពេលវាដល់ម៉ោងទៅជិះមើលមើលកន្លែងនេះមិន let it go oh let it go let it go what's wrong what's you what's wrong អូបងនាងកែពាក់សាច់ជើងមែនអីពាក់ស្រោមដៃអូពាក់ស្រោមដៃគេមើលតែមកអញ្ចឹងអូរបស់សម្ងាត់ចំនួន5របស់គេអូនៅខាងក្រោមនេះអូប៉ាខ្ញុំកាននៅរៀនណាមួយថ្ងៃខ្ញុំរាប់មួយក្បាលខ្ញុំអឺមួយនាទីខ្ញុំរាប់បានមួយក្បាលមួយក្បាលសិភៅនេះទាំងអស់គ្នាអារហោអាកម្ាំងហ្នឹងនិយាយចំផ្នែកខ្ញុំទូចឹងតែប៉ុន្តែផ្នែកមុតគេហៅផ្នែកមុតនេះមួយអ៊ីស៊ីឥឡូវឃើញនៅឥឡូវជឿនៅនេះមួយទៀតអ៊ីស៊ីនៅប៉ុណ្្នឹងពីរបាត់ហើយនេះបីនៅកន្លែងនេះនិយាយតែអត់ដែរលេងពីមុនប៉ុន្តែគ្រាន់តែគឺវាថាផ្នែកចឹងវាវាយថាជូលុយ5លាន50000នេះរកអត់តាន់ V Pro ម៉ែ V Pro គឺដឹងលឿនហ្មងអានសំមិនចំណាត់ចុងក្រោយមែនអ៊ីស៊ីអត់ចង់ព្រោះតើហ្គេមចឹងឲ្យ V Pro លេងដែរមិនសមសោះខមអាហ្គេមណាស់ពិបាកជាងនឹងតិចមើល Who is her true lover ពីណាគេជាមនុស្សដែលគាត់អឺឆ្លាញ់ពិតប្រកប I love you marry me her true love អូមួយណាសំស័កសំស្នេហាពិតរបស់គាត់ចាស់នេះមានបាំងខ្ពស់កប៉ោងមែនចុះកែមកខ្លាចលើរត់មែនមានអ្នករត់មួយលើពីណាគេខ្លាញ់កែមនោះគឺអាហើយកែតែជាងកែបដៃគូស្នេហាវិញអាកែបអ៊ុយសដកអូនណាអើពីណាគេជាម្ចាស់ឆ្កែ That's my dog come doggy ណាម្ចាស់ឆ្កែព្រោះនេះមានបាល់ចាំមើលយើងបោះបាល់វាវាយកបាល់ទៅឲ្យពីណាគេបានន័យថាម្ចាស់ភ្នំម្ចាស់ពេលខ្លះមានតែ V Pro ដែលអាចគិតចាញ់យោ bro អេ take the ball ចាំដាក់ដៃពីណាទេអូដាក់ដៃនោះអូខេគេទៅខ្ញុំគិតត្រូវតោះពីណាគេអ្នកឈីតទៀតហើយអ្នកឈីតបានពីណាគេលួចមានប្រុសមានស្រី I love you you are my life អូនឆ្លាញ់បងអូនគឺជាជីវិតរបស់បងលាក់អីគេនេះអូជូម៉ាក់កាយមកជូអូថតនេះមានរូបថតមានម៉ាក់កាយអីគេចេះអីលាក់អីគេនឹងក្រោយខ្នងនេះរូបថតអូរូបថតហ្នឹងមែនយើងណាហ្នឹងម្នាក់ស្រីហ្នឹងហីគាត់អញ្ចឹងក៏បាក់ដែរអត់ថតអញ្ចឹងឲ្យ V Pro លេងណានេះមួយអើដាក់មកចូលដាក់ចូលអញ្ចឹងកើតដែរអញអូមកយើងដាក់ទៅវាដាក់នេះវាឆ្លងមិនឲ្យតែខកថាដាក់ទៅវាប៉ះបន្តិចវាឆ្លងអត់បាននេះមានបាល់អោបមានបាល់ទាត់អាហ្នឹងចុះមានបាល់ជញ្ជក់អត់តែពីណាគេអ្នកមានអ្នកមានឥឡូវសួរពីណាគេជាអ្នកមានបងប្អូនមែនអូអានោះមាន Bitcoin អានោះវាមានទូរស័ព្ទសេរីចុងក្រោយចុះនេះលាក់អីគេក្រោយនេះអង្គុយ reset មែនអានេះអត់មានរើសទេប៉ុន្តែនេះវាលាក់អីនឹងក្រោយនេះអូអានោះមានសោ Ferrari អឺចាញ់អញទេអញមានសោអាម៉ូតូ014ដែរណា V16 Who is that child តោះពីណាគេដែលជាកូនរបស់ពីអ្នកនេះម៉ាម៉ាម៉ាមីដេឌី Wait នេះមានសក់លឿងដូចគ្នាតែខ្មៅខ្មៅនេះសក់លឿងផ្លែខ្មៅនេះពណ៌បៃតងអត់មានតាក់ថងកៅគឺដូចគ្នាទាំងអស់ការប្រើកែវកាមតែនេះអានឹងគេគិតទៅលើសក់ហ្នឹងក្របផ្នែកអញ្ចឹងហ៎អូគេឲ្យរក Evidence First បានន័យថាគេឲ្យយើងរកផតាំងមុនគេផ
ភ្នែកហើយនឹងសក់អត់មានត្រូវខុសទេបានខ្ញុំអត់ដែររៀនទេបានខ្ញុំអត់ដែររៀនទេតាំងពីខ្ញុំរៀនចប់ថ្នាក់ទី15មកខ្ញុំអត់ដែររៀនទៀតទេអេរ៉ស្កក្រោបក៏អាចរ៉ដែររ៉ស្កក្រោបហមឃើញទៅនៅកន្លែងគេលក់ទៅស្កក្រោបនៅកន្លែងនេះឡាលេឡាលេប៉ប់អូឡាឡាឡាតោះពីណាគេស៊ីឈីខិនសាំងវិចរបស់ខ្ញុំដាន់លុកអែនមីអេមែនខ្ញុំទេអូអត់ដឹងទេអត់ដឹងទេចាំឲ្យញ៉ាំមកឲ្យឃើញវ៉ាចាន់កុកឃីអានេះនំរបស់គេឲ្យនរគ្នាយកលុយស៊ីឲ្យចុះមិនដឹងថាមួយណាមើលមើលសិនមើលមើលក្លោវាលាក់ផោះតាំងនៅកន្លែងណាអានេះវាងឹតពេកអូនេះមានឆាត់អូឆាត់ដូចមានទឹកអ่ะវ៉ៃកន្លែងហ្នឹងបានហើយមិនចនចាស់ខេមអ៊ីនអេមីលី is a virgin vegan it must be Joe never trust an intern អញ្ចឹងបានថាគាត់ទៅទឹកមកទេអ្នកទាំងអស់គ្នាដោយសារតែគាត់ទឹកមកវាក្រៅឆាត់គាត់កំពុងប្រឡាក់ទឹកភ្លៀងអញ្ចឹងណាចាំងទៀតណាតើវ៉ាទី19ពីណាគេគឺជា Her Class One of them loves me អញ្ចឹងតោះពីណាគេអ្នកស្រឡាញ់ការស្រឡាញ់វាមិនអាចមើលឃើញនឹងភ្នែកអញ្ចឹងទេបានប្រកាសជាមានអីលាក់អាត់កំបាំងនៅនឹងមួយព្រោះទូទៅមនុស្សយើងមិនអាចមើលឃើញថាអានេះស្រឡាញ់អញអានោះស្រឡាញ់យើងទេវាមិនមែនអញ្ចឹងទេរូបសម្បត្តិវាគ្រាន់តែជារបស់របស់ហាងខាងក្រៅទេប៉ុន្តែវាអាចនឹងមានលាក់អីនៅក្នុងនឹងអូនេះបែកក្បាលអូអានេះលួចមើលលួចមើលដូចគ្នាតែមើលរហូត She need to confess her love can you help you look like a great material បានថាអូឲ្យបែកមុខឃើញគ្នាហើយម្នាក់នោះវាបែកចេញទៅវាបែកទៅឃើញតែវាបែកចេញហើយម្នាក់ទៀតបែកឃើញទៅឃើញវាបែកចេញតែមួយទៀតវាបែកទៅវាមើលចេះអានឹងគេហៅស្រឡាញ់គ្នាធ្វើអញ្ចឹងលវ៉ែទី20ទៀតអញ្ញាអើយថ្ងៃក្រោយខមមិនអាវីដេអូអឹកហ្គេមណាបបាក់បាក់ចឹងហ្នឹងមកហ្គេមចឹងចឹងវា easy ស៊ីអានេះរੂកអត់សូវច្បាស់ទេបាក់មើលវា easy មែនតែរੂកវាអត់សូវច្បាស់បានអាងឹតវាចុយមានត្រីឆ្អើរហ្នឹងទៀតងាប់ហើយព្រះជាម្ចាស់ហាមើលមើលកដោអូមើលកដោមើលកែបកចាញ់ចេកអីកចាញ់ចេកលំដាប់ហ្នឹងអាណាមើលឃើញឆ្អឹងអូខេបានឆ្អឹងមួយទៀតឆ្អឹងអានៅក្នុងនោះពណ៌បៃតងដល់ពេលអាឆ្អឹងនៅក្នុងរូបពណ៌ឆ្អឹងអរ៉ៃអញ្ចឹងវីដេអូមួយនេះគឺមានប៉ុណ្ណឹងទេគ្នាយើងអាចសំណូមពរជាមួយនឹងហ្គេមរបស់បញ្ញាឲ្យ V Pro លេងបន្តទៀតបានឲ្យសហាយសហាយជាងនឹងមកបែបនេះគឺ easy ៗគេមានប៉ុណ្ណឹងបើពេញចិត្តកុំភ្លេច like វីដេអូនេះអ្នកមួយជួបគ្នានៅក្នុងវីដេអូក្រោយទៀតបាយបាយ